ោមួយហើយចុះត្រូវទិញសពតត្រូវទិញខោអាវអាក្នុងក្រៅទៀតនោះអឺផលិតឲ្យឆឹងដូចចង់បកទៅសាម្ដងទៀតតែខ្ជិលអូចាំតិចទៀតចាំទៅអេទៅហ្មងណាឡៃនេះឃ្លាតឆ្ងាយផងពេកហើយណាស្អីគេឃ្លាតឆ្ងាយបងឯងខ្ញុំទិញអីពេលសិតនារីម្ដងម្ដងមិនដែលទិញអីឲ្យអូនទេអឺបងទិញសពតមួយចាំអូនចាំអត់ទិញចរងមួយយូរឲ្យឆ្លៀតឡើងចាស់ឲ្យគ្រាន់ផ្លាស់ងូតឹកហ្នឹងបងយ៉ាអូណាឃើញហ៎លុយមកកណោឲ្យអត់មានឲ្យអូនអីមករៀលបងត្រៀមឲ្យអូនទាំងអស់អ្វីក៏ដោយគេថាបងឯងទឹមត្រូវដីអីត្រូវដីណាឮថាបងឯងត្រូវដីហ្មងដុំហ្មងានធ្នេនេះត្រូវដីហ្មងហ្មងធ្នេហ្មងគេគប់ហ៎ហ៎ត្រូវគេគប់ទេអើអូខ្ញុំស្មាបងឯងត្រូវប៉ាន់ដីឆ្លោះគ្នាណាឯងទៅឈរមើលប៉ាំងឥឡូវអូនឯងគិតមើលមើលបងនិយាយអូនឯងតាមទូរស័ព្ទផងផ្ទាល់មាត់ផងតើអូនឯងស្រឡាញ់បងអត់មិនបែរដងអូនអូនស្រឡាញ់តាមិនស្រឡាញ់អូនឯងគិតមិនខ្មិចបងចោះគិតមិនខ្ញុំស្រឡាញ់ស្រឡាញ់ហើយបងឯងចូលស្ដីដណ្ដឹងខ្ញុំទៅអារឿងស្ដីស្ដឹងអត់សំខាន់ទេសំខាន់អូនបើកផ្លូវបងណងាយខ្ញុំបើកផ្លូវតាបើកព្រឹងខៀវមកបងកែវបងឯងតែតែមានចាស់ទុំនៅឆ្ងាយឆ្ងាយចិត្តផ្ទះព្រោះខ្ញុំនៅតែម្នាក់ឯងហ្នឹងម្នាក់ឯងទេចាអូយតែម្នាក់ឯងឲ្យចាំកាលទៀតចុះខ្ញុំនៅម្នាក់ឯងផ្ទះខ្ញុំមួយខ្ញុំនៅតែម្នាក់ឯងតាអូយឡើយម៉ែលោកម៉ែឡាបើមាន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 ពីបើមានផ្ទះខ្ញុំ3ខ្នង3ខ្នងណងាយក្បឿងចការលេងទៀតហ៎អូយឡើយទេវតាមែនចាអើយស្អាតណាស់តែនេះមកជួសជុលតែបុរាណតែបុរាណជួសជុលអត់ទេស្អីហ្មងចាអរេបងអរេមានម្នាក់ឯងម្នាក់ឯងហ្នឹងព្រោះណាចាអត់ចិត្តទីមើលទៅឆ្ងាយពីគ្នាម៉ែខ្ញុំអៀនណាអូយកំប៉ាអូនព្រឺសវលសាច់កណាត់សាប់ព្រឺសវលដែរប៉ះប៉ះមកអូនណាសើបមិនតាន់មកប៉ះសាច់ផងគាត់ណាសាច់អីឯងសំគ្នាតាយើងវិញចំណាំងតិចតិចមែនប៉ុន្តែមើលមកអូនដូចប្រខែមែនហ្នឹងអាបងបងដូចប្រច័ន្ទស្នេហ៍វ័យជុំណាស់ចេះថ្នាក់ថ្នមចិត្តយ៉ាងចាស្រមៃអើងអើយឃើញតែថ្លៃយោញឹមចាពីងស្រងដូចទួងខែបងឯងទឹកដួងខែនោះវិញក្រអូបម៉ាយប្រហែលជាប់នេះសាអើយធ្វើឲ្យអើងអើយចំដាគួចចង់បានបងឯងឆ្លាញ់អូនទៅលេងផ្ទះអូនក៏បានដែរហ្នឹងហ៎ចាអូននៅម្នាក់ឯងហ្នឹងចាំពេលណាដែលបងឲ្យបងទៅបងឯងទៅលេងបានណាក៏បានណាជួនណាគេដើរមកអូនមានណាណងាយគេថាយើងដូចកាន់តែចាស់ទៅកាន់តែធុតធោម
អើយរត់ដើរទៅណេះទៅនោះដាច់ខ្សែនេះដាច់ខ្សែនេះដាច់ខ្សែនេះដាច់ខ្សែហើយអីគេដាច់ខ្សែពេលបោកនេះហ៎ពេលបោកដាច់ខ្សែហើយអីណាអាណាប្រហោះពេលបោកស្អីគេដាច់ខ្សែនេះពេលបោកដាច់ខ្សែនេះហោះមកហោះណែណាអូយូស៊ូមីងអើយេកាមែបាទអឺឥឡូវខ្ញុំស្ដុកណែមើលហ៎មីងឲ្យមីងអាតោះស្មាតោះនេះក៏យកឧទាហរណ៍ហើយណាព្រឹកឡើងមីងអឺបញ្ចេញបងៗម៉ានបកីមីងអីគេម៉ានបកីអូគាត់គាត់ព្រលឹមឡើងគាត់កើបដី4 5បកីហើយអូដាក់កើបដី4 5បកីដាក់នោះកុំសខីដាក់ជីដាក់អីអូអូឲ្យមីងឲ្យមើលមើលហាខ្ញុំពីរខ្ញុំពីរហ្នឹងមិនសមគ្នាអត់មើលអាសមគ្នាតើមីនាងខាងនោះខ្ពស់ស្អាតដល់អាអូនឯងរៀងមើលទៅពីរអ្នកហ្នឹងសមគ្នាតែទោះតាអូនឯងហ្នឹងទាបបន្តិចអាទាបប៉ុន្តែសមស្អាតសម័យឥឡូវណែទាបបានក្លអយកទីទាបជាងខ្លួនយ៉ាង3 4សន្លឹកអើអារឿងទៀបនោះវាមិនសំខាន់ទេតែយើងដើរជាមួយប្តីប្រពន្ធយើងមើលទៅវាស៊ីសងគ្នាវាទៅវាប្រសំប្រឡងចេចាមីងហើយហើយថាវាសំអើយសំតែយ៉ាប់តាទាស់តាធឿងហងយ៉ាប់មុខហ្នឹងហ្មងមុខវារៀងជ្រួញជ្រួញបន្តិចអាអូនណាហ៎មាត់នឹងស៊ីត្រាំងវិញអើអត់ប្រាកដអាចងាប់អាចចុះអាចនិយាយតាការប៉ិតបើជ្រួញមែនហើយយើងយ៉ាប់តិចយ៉ាប់យ៉ាប់តិចទៀតចុះរៀងរៀងហ្នឹងវាទៀបទៀបសាច់មែនទេសាច់ហ៎អូយាវអស់ហើយហ្នឹងចំណាស់អំហីហ្នឹងចេះឆ្ងាញ់តិចតិចហ៎តិចណាស់អន្តិតអំសុំសួរតិចឆ្នាំហ្នឹងអាយុប៉ុន្មានឯក្មួយ27ងោ27ចាស់ជាងឪអញទៀតទៅហើយហើយមិនបងអញចូលលេងពីគាត់វិញនិយាយល្មោះមាត់និយាយហ្នឹងអូនណាចាបងចង់ទៅផ្ទះអូនណាមានអីបងទៅលេងបានតាបងនិយាយថាមិនមែនថាមើងងាយអូននេះបងកក់ចិត្តអូនអូនហឺយកមកស្រឡាញ់ហ្មងទាំងអស់ហ្មងអរគុណបងចាប់ដៃមួយមកយកហុងស៊ុយមកទៅលេងផ្ទះអូនកាញ់អូននៅតែឯងឯងតែឯងណាចាឥឡូវបងបងមិនម៉េចបងដាក់ពងមាន់5គ្រាប់ដាក់កូនឆៅវិញកូនឆៅបើហឺតែឆ្លាមយើងអត់ស៊ីអាព្រួយវាទេបើហូបឡៃណាថ្មិញថ្មិញម៉េចវាកំឡាំងថ្មិញចាមកបងមកមកតាំងចឹងអះតែតែវៃមកខែឲ្យសិតតែស្អីទៅនេះអូនអើយចាស្ងាត់មែនណាកញ្ញាញ៉ាំនៅតែឯងតែអូជួយជួយជួយស្រីជួយស្រីអូយបងអាយលើកខែដាក់កណ្ដាលទៀង
ងហ៊ុនខែអីអាបរិថានេះអត់បានទេលឺអកអីមកអញងន់ធ្វើអីយើងដាក់ធនធានមនុស្សអង្គុយពីរនាក់មើលអត់មានធត់ណាណាអីគេអើយ៉ាងខ្មាំងគេអូយមកកាន់មកអញទៅណាហើយយកស្រងអូនមកធ្វើអីអូយអេងមកខ្មាស់គេអាអូយដើមថ្ងៃឡើងចុកក្នុងចុកចកេះត្មងហើយបងអើហឺម៉ែធ្វើអីហ្នឹងហឺស្ងៀមមកអង្គកតាក់ភ្លើងទៅណាកងតាក់ភ្លើងកងតាក់ភ្លើងអូនភ្លើងចាចបងតែអូនភ្លឺចឹងអូស្ទុំចឹងអេអូអានេះចាច់អូតូហ៎តេឡេហ៎ចាណែអត់ដេកទេហ៎អត់ដេកទេនេះជាជំហានទី1អូនអស់កម្លាំងអូនគេងមុនណាណាចាអើយណាគេនឹងថាផ្លិចឥឡូវយកមកទៅណាមីណាគេអូនចាណាគេអានេះអើយណាគេនឹងណែឯងទៅកាទឹកទៅកាអីអត់អ្ហាអូគាត់យកទឹកមកឲ្យគេលោកបងឯងស្រីទឹកអានេះដឹងអើណាគេមីណាគេទឹកឲ្យបានច្រើនកុំឲ្យណាគេស្វះជាតិទឹកអានេះគាត់ហ្នឹងហ៎យាយខ្ញុំទៅជុំតាមមានឯងទេខ្ញុំមានតែយាយមួយហ្នឹងតាហេយើងធ្វើឲ្យកើតមើលគាត់នៅហ្នឹងទៅអីគាត់អង្គុយអីអង្គុយទៅគាត់ទៅយើងទៅយើងទៅអើធ្វើអីធ្វើរអញបុកស្លាបុកអំលូមើលទៅបាល់បានហ្នឹងអូបើមើលទៅបាល់គេច្បាល់គេតាំងពីបរមបុរាណមកដល់អូនគេបែកច្បាល់អញអស់ហ่าអាចៅអើយអើយចង់បានថាវាអត់ហូបមួយថ្ងៃវាញៀនបងអើយបងចន់អត់ត្រឡប់ហូបវាអញ្ចឹងបងអើយអត់បាយហូបនៅហ៎អត់បាយហូបនៅហើយចាំបាយនឹងក្រោយហ៎បាយគឺអាឆ្នាំងបងខ្ញុំហ៎ខ្ញុំបងប្រុសគាត់គឺអរិយថាមានម្នាក់ឯងទេខ្ញុំមានបងមួយនឹងតាហ៎បងមួយនឹងតាចង់ឲ្យបាយស៊ីចឹងឯងមិនបាច់បាយទេឯងមកហូបស្លាមួយទៀតហ្នឹងហើយយកបងមកឲ្យធ្វើឲ្យគេកាត់ខ្ញុំនៅតែនឹងយើងទៅគេនៅតែនឹងតា
ខ្ញុំដីអងហើយតាំងណាតាពីឯងចាអាតោះអូយីមែនអូយដីអេអញតាយប់ជ្រៅតិចបានអញដេកតែយកភួយមកឲ្យអញអាភួយឲ្យមានជើងចឹងហ៎ណែអានាងាភួយឯងចម្លែកមែនមានជើងខោខ្ញុំអូខោឯងខោលីអូឯងមីងយីមែនទេយីយីមែនយីយីអើអើអញដេករាត្រីទឹកខ្មុំបានឈានជើងចូលបាត់ហើយគេយកខ្មុំទៀតហ៎ហើយគេយកខ្មុំដេកទៅយីអើយអូនមើលយីគាត់ជិះតបានអូនហើយគាត់និយាយអីនិយាយទៅគាត់ទៅយើងធ្វើទៅហើយទៅយើងយើងដេកទៅយើងទៅគេអញលឺអាចថាគេយកខ្មុំមិនស្មត់ស្ងល់យកចេះហើយយកខ្មុំនេះបងអើយហ៎ហ៎មកអូនចាខ្ញុំមកដេកនឹងស្អែកទៅការគេអូអញ្ចឹងចាអើមីងនាងគេទៅជុំបងជុំអូនចដូនមួយខ្ញុំញាតសួរបងគេថាមានញ៉ាំមានបងចដូនមួយហ្នឹងតាពីរនាក់ទេស្អីគេនោះញ៉ាំស្អីមនុស្សហ្នឹងគេថាមានពីរនាក់ទេមានយាយមួយមានយាយហើយនឹងបងខ្ញុំមួយយាយខ្ញុំហើយចាំចិត្តយាយបងចដូនមួយខ្ញុំចាតែយ៉ាងណាដេកហ្នឹងហើយបើដេកយើងធ្វើឲ្យកើតហីយើងដេកទៅយើងទៅគេដេកទៅគេតាឯងឡើងទៅការគេហីចាចាចាយាយចាហូងុយដេកដល់នេះគេនោះអាតកាគេលាគេរៀបដីទឹកខ្មុំបានឈានជើងមកដល់នេះហើយសបញ្ជាក់ថាសេចក្តីស្នេហារបស់យើងពុះកញ្ជ្រោលដល់ពេលនេះហើយអោទៅសម្លាញ់ខតអូនត្បល់អូនយ៉ាងរលីងណាបងហាខ្ញុំហោកឆែកអាយបងអាយពាក់អាយចាអើនេះនងទូណាគេនោះចាណាគេប្អូនញ៉ាំទួត2ហើយមកអីមកហូបឆៃអាយអាយហើយជ្រុលសំដេកនឹងដែរដេកណែមកបាញ់ដេកនឹងដែរគេថាមានតែ3ណែនឹងទេហើយមកមួយទៀតចុះមកប្អូនគេហើយជួយធ្វើឲ្យកើតបើបើធ្វើឲ្យទៅយើងដេកតែយើងទៅតោះដេកមួយដេកទៅចេញចូលលើអាខោនោះនឹងដេកបែកគូទៀតហ៎ដេកឲ្យកាមេរ៉ាទៀតមកកញ្ជ្រោលហើយពេលនេះគឺជាពេលដែលកន្លងក្រេបយកផ្កាដ៏ស្រស់ស្អាតស្អាតហើយជាគប់កំណើតរបស់បងប្រុសខ្ញុំទៀតជាបើសទេហេអាម៉េចទៅវៃយាយខ្ញុំក៏ល្បែងស៊ីសួតអូនដល់ស្រីមបងចាប់ដើមបបងអែលពីលើដល់ក្រោមហេតេតេតេស្អីគេអើយអូនខ្ញុំវាប្រមើវាប្រមើតាអូនណាភ្លឺលើណាគេញ៉ាំមកមួយគេញ៉ា
ចាប់ផ្ដើមភាគទី1បងអាបងទៅទុកទឹកនៅណានៅក្រោយទុកទឹកនៅក្រោយនៅក្រោយមកអីគេណាកាលបងងប់និយាយនោះចាប់ផ្ដើមបងប្រតិបត្តិការបងអើយបងបន្ទប់ទឹកស្ទះតែទាំងកប៉ោសត្វសានអូនណាណែអាចចូលបនហើយមកអឺអស់គ្រប់មួយសុខបាយសុខបាយណាគេអ៊ំខ្ញុំហើយមកអីគាត់មកស្អែកថ្ងៃសិលថ្ងៃសិលគឺធ្លាប់បវលសិលអូនផ្ញើលុយចូលបនមានតែ4នេះឯងមកមួយទៀតណាចាទៅយីមិនអ៊ំហើយមកទៅគាត់មកក្រោយលុយខ្ញុំចូលបនថ្ងៃសិលនេះអាចារ្យតែមកហើយអាចារ្យតែមកអាឡូខ្ញុំមកនេះមកយកលុយក្មួយចូលបនស្អែកហ្នឹងថ្ងៃសិលហ្នឹងឯតាហ្នឹងហើយខ្ញុំធ្វើតែមិនគាត់មកចឹងខ្ញុំធ្វើឲ្យកើតបងអីបងអញគេអានេះរឿងរបស់ក្មួយក្មួយធ្វើអីចឹងសិតរបស់ក្មួយដែរអ៊ំរឿងសំខាន់រឿងលុយឲ្យអ៊ំយកទៅអមអញជើញប្រញាំជួយទៅកណ្ដូស្អែកក្មួយឯងចុះទៅណាទៅណីអត់បានសម្រាប់ហ្នឹងសិនណាសម្រាប់ហ្នឹងតែចឹងគាត់សម្រាប់ហ្នឹងយើងបានធ្វើឲ្យកើតធ្វើអីធ្វើទៅគាត់ទេគាត់ទៅយើងតែយើងយើងគេអ៊ំអត់ចាប់អារម្មណ៍រឿងចឹងចឹងទេអ៊ំកាន់សិល6ឲ្យក្មួយ1 2 3 4 5អស់ហើយអស់ទៅ5ហ្នឹងហើយអស់ហើយអស់ហើយបងចាប់ដើមអាពងមន់អស់អស់ចង់សាបទៅវិញអាពងមន់ហ្នឹងស្អីរូបអីចូលចំមកក្មួយក៏មកលាស់ពេករូបចូលចំហមរូបឯងនេះរូបឆ្កែហើយបងចាប់ផ្ដើមបបកែលពីបាតដៃទៅទេទៅរហូតដល់ខ្នងដៃរហូតដល់ខ្នងអូយស្អីគេវាហ្នឹងដៃបងអាយដេកទៀតអស់កម្លាំងពេកទៅហេដូរមុខទៀតវៃមិនទៀតអីណាមានអីណាគេចាក្មួយមែនហងអស់កម្លាំងមានមែនពូផងបងយល់មួយមែនផងក្មួយបកកើតមែនទេអឺសាច់ពូសាច់ថ្លៃមែនផងមែនទេសាច់ថ្លៃស្អីអឺកូនប្រសាមែនទេអឺអឺជួយមួយអត់ទេមែនទេមែនទេខ្ញុំថាខ្ញុំនៅតែឯងតើអូនថ្លៃថាមែនទេហើយណាគេថាជាប្តីខ្ញុំហ្នឹងអេកំភៃកំភៃកំភៃថៃអត់មិនភៃទេខ្ញុំពីរនាក់ប្តីប៉ុនខ្ញុំតែខ្ញុំឡើងគ្នាហើយឡើងគ្នាហើយអត់អីទេ
អីលេងនេះមកតែឯងគាត់មកគេងលើខែគាត់ហ្នឹងហ្នឹងហើយខែតែចៃគ្នាពាក់កណ្ដាលម្នាក់អូយបងឯងភ័យអីយើងគេងមិនចេះហៀងគាត់គេងមិនចេះហៀងទេអូជួយលក្ខណៈបោកហើយអត់បោកទេខែនេះគឺខែខ្ញុំទិញចូលលុយគាត់ម្នាក់ពាក់កណ្ដាលម្នាក់ដល់ពេលដែលខ្ញុំលេងគ្នាគឺត្រូវខ្ញុំចៃម្នាក់ពាក់កណ្ដាលអញ្ចឹងឥឡូវហ្នឹងដេកអីដេកទៅខ្ញុំទេមិនចេះហៀងបងឯងទេមិនចេះហៀងទៅមិនចេះហៀងហ៎បងបងឡាយអាអូយធ្វើកើតលោកអីគេអត់អីទេខ្ញុំយំអឺតែយំហ្នឹងអញចង់អាណិតបងអឺអឺអត់អីទេអូជុំគ្នាល្អណាស់ក្មួយភាសាមកយើងគេងមកអូយធ្វើកើតអើយប្រេងមនុស្សអញ្ចឹងម៉េចស្លាញ់កោតហ្នឹងហើយហើយម៉េចផងម៉េចផងម៉េចមួយកោតយកតែអនាគតអូយកជាអនាគតហ្នឹងហើយអូអត់អីទេបងខ្ញុំរៀបសួរខ្ញុំនេះប្អូនក្រតទេឯនោះក៏ត្រូវជាប្អូនហើយជាបងត្រូវជាអ៊ំត្រូវជាមីងហើយចូលឲ្យប្រាប់បងថាមិនមានតែម្នាក់ឯងទេខ្ញុំមានតួមានប្តីណាខ្ញុំនៅម្នាក់ឯងហ្នឹងហើយចុះនេះទាំងអស់នេះអានោះសាច់ញាតិខ្ញុំផ្សេងតាមានម៉ាណាទៀតមានម៉ាកុងតណោទៀតខ្ញុំនៅម្នាក់ឯងខ្ញុំអត់ទាន់មានណាហើយចុះនោះប្រសាទមិនភូមិនោះនឹងចតួតចតូនមួយនោះមកចតួតចតូនទៅថានោះនោះនឹងអ៊ំពូមីងខ្ញុំទាំងអស់ណាខ្ញុំនៅតែឯងខ្ញុំអត់ទាន់មានប្តីណាហើយខ្លាចខ្លាចអ្នកបងឯងមកនឹងធ្វើអីផ្ដេផ្ដាសអញ្ចឹងចង់ដឹងចិត្តបងឯងនឹងមានដៃមានជើងមានអាកំណត់មួយដែលចង់បៀតបៀនប្អូនស្រីខ្ញុំឬក៏បងស្រីខ្ញុំអត់អូនេះគាត់មកស្ទង់សាស័យទេចាស្ទង់មើលទេអូអនាគតបងអើយបងយកបងយកអូននេះតាអូយចាំងឯងហើយបងឯងយកសរងខ្ញុំមកឆ្លៀតធ្វើអីអូយទឹកខ្មុំទៅទឹកខ្មៃអស់ហើយអូអូនេះនេះកុងត្រូលហ្នឹងកុងត្រូលចេះណែបងឯងទៅមើលដល់ពេលគេកែម្ដងយនេះសាតំណែងកាក់កុងត្រូលកាក់ជាប់អត់ឲ្យទៅធ្វើអីណាបងលោចិត្តរបស់ឯងមើលហ្នឹងតែបើអូនឯងលោចិត្តបងណែខ្ញុំលោចិត្តបងឯងមកឯងស្មោះត្រង់ខ្ញុំអត់មកយាយអូយស្អីចឹងញ៉ៃអត់នេះមកញ៉ៃញ៉ៃមែនវិញមើលលេងណ៎ខ្ញុំគេអង្គុយមើលបងឯងលេងហ៎ណងាយកាប់ចាំស្ដងខ្ញុំទៅຕົកវិញហើយការខែក្រោយទៅអញ្ចឹងណងាយអូខេរៀបកំដៅសម្បត្តិចប់តែប៉ុណ្ណេះរកកំហុសឆ្គងមកក្រុមយុបាតសម្ដែងទៅមានការខុសឆ្គងត្រង់ណាមិនសមរម្យសូមឲ្យការខាត់ទេពីទោះដល់ក្រុមយុបាតផងសូមអរគុណសូមជម្រាបលាតេញ Power Bank ខាងតែមួយ